គេចាត់ទុកថាព្រះធម្មវិន័យជាទូអង្គបារមីមួយជាទូអង្គបារមីមួយគេលើកថាអញ្ចឹងទៅតែទាំងដែលលោកទៅកន្លែងណាលោកសំដាយទៅធွာទេសនាទេហើយលោកក៏បដិសេធចោលទាំងអស់រឿងបារមីរឿងស័ក្តិសិទ្ធិរឿងអី្វ័យត្បិតទៅលោកធ្លាប់លើកនៅក្នុងធម្មកថារបស់លោកពីមុនពីមុនដោយសារតែទៅតាមបទពិសោធន៍ទៅតាមអ្វីដែលលោកធ្លាប់ជួបហើយឬក៏ បានឃើញជាស្ដាយរបស់លោកទេហើយក្រោយមកគូលោកសំដែងទៅពធទេសនាទេក៏ប៉ុន្តែនៅតែមានមនុស្សវាវាយបាហាលោកមិនចេះឈប់មិនចេះឆោចឹងបាទសូមគោរពជំរាបសួរបងប្អូនខ្មែរទាំងអស់គ្នាតំណាងថ្នាក់គុំកណ្ដាគុំចាស់ជាប្រសងគ្រប់ប្រ Ã ងបងប្អូនដែរទីនអរគុណលោកម្ចាស់អរគុណបងប្អូនគ្រប់គ្នាដែលតែងតែនិយមគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនាងខ្ញុំបាទនៅតាម YouTube Channel នេះបាទ អឺថ្ងៃនេះខ្ញុំលើកប្រធានបំផុតមួយមកនិយាយគឺទាក់ទងទៅនឹងរឿងបដាញ្ញសង្គមអឺខ្ញុំឃើញមានផេក Facebook មួយគឺគាត់ថោសច្រើនទាក់ទងទៅនឹងព្រះធម្មវនិវិស័យហើយអឺខ្ញុំក៏ដាក់ចំណងជើងថាມັນចេះនិយាយល្អហ�ដអ្វីទៅអឺរឿងនៅក្នុងសង្គមខ្មែរយើងគឺវាអញ្ចឹងបងប្អូនណា nên មានអសអីលើវាក្រោបនឹងគឺខ្ញុំអានអសនឹងរបស់ស្ដាប់បន្តិចសិនទៅបាទរយៈពេល2ឆ្នាំឡមដល់625ខែខិតក្រុងអត្តមានឹងទៅប្រៃវិញហើយហើយប្រៃនោះញោមរកអត្តមាអត់ឃើញទេប្រៃនោះឆ្ងាយណាស់ញោមអឺសួរតាប្រអង្គធ្លាប់មានសងលេខាអញ្ចឹងទេជាពាក្យបែបបញ្ចុះបផ្សោបបិឈឺចិត្តអីចឹងទៅហើយតាមពិតគំនិតរបស់គាត់គឺ គាត់ចង់ដាស់เตือนដល់ប្រជាជនខ្មែរអឺហើយការបង្ហាញទស្សនៈបែបនេះគឺចាញ់ថាប្រអងបោកប្រអងបោកប្រអងបោកអញ្ចឹងរហូតចំណិតរបស់គាត់ហើយឆងក្រោមបោកផលិតមិនកាន់លុយតែនៅពីក្រោយសត្វអ្នកស្ពាយថងដាក់លុយបាទបោកផលិតមិនកាន់ទូរស័ព្ទដៃតែជុំវិញខ្លួនសត្វតេ MMO ក្រុមនេះរកស៊ីតាមប្រព័ន្ធអនឡាញបាទអឺគ្រប់យ៉ាងគឺ ជ uh, ាកំហុសរបស់ព្រះអង្គទាំងអស់អឺខ្ញុំនៅពេលដែលឃើញអញ្ចឹងឲ្យខ្ញុំទៅមើល background Facebook របស់គាត់ឃើញថាជាអ្នកធ្លាប់បួររៀនក្នុងពុទ្ធសាសនាហើយមានតាំងរូប cover ពីលើនឹងមានគ្រូរបស់គាត់ដែលជាអ្នកចេះដឹងទៅទៀតហើយនៅពេលដែលឃើញផុសអញ្ចឹងអឺខ្ញុំចេះតែនឹកស្ដាយ ខ្ញុំស្តាយអ្នកចេះដឹងខ្ញុំស្តាយដែលចេះដឹងដែលធ្វើឲ្យវ័យអត់គិតបាទអត់គិតឲ្យវែងឆ្ងាយអារម្មណ៍របស់ខ្លួនឯងនៅឃើញមិនចេះអញ្ចឹងប្រៅអារម្មណ៍នៅឃើញមិនចេះអញ្ចឹងប្រៅបាទចេញមកតាមបណ្ដាញសង្គមរូបមកស្លឹកហើយដោយរូបនេះជាដាមហើយយកមកអត្ថាធិប្បាយតាមតែគំនិតខ្លួនឯងចឹងទៅហើយវាច្រើនគឺគេទៅរករូបណាដែលមើលទៅមានលក្ខណៈអវិជ្ជមានពីព្រះធម្មវិន័យហើយគឺយកមកផុសហើយគេសរសេរ អ uh, uh... the ឺម្ចាស់អ្នកផុសហ្នឹងអឺមើលពីក្រៅទៅដូចជាអ្នកចេះដឹងណាស់ក៏ប៉ុន្តែធាតុពិតជាស្ដែងជាបុគ្គលមួយរូបដែលល្ងងលងងឹតជាទីបំផុតអឺសរសេរធ្វើអីអត់បានគិតទេរូបដែលនៅតាំងលើ Facebook របស់ខ្លួនណាពិសេសជាងគេរូបនៅលើ Cover ដែលមានអ្នកចេះដឹងដែលប្រជាជនគ្រប់គ្នាទទួលស្គាល់ថាជាកម្ពុជាអ្នកចេះដឹងនៅពេលដែលឃើញ ម្នាក់ដែលជាកូនសះសសេរបែបនេះផលប៉ះពាល់មិនមែនត្រឹមតែខ្លួនឯងអ្នកសសេរនឹងទេផលប៉ះពាល់គឺរ eal ដាល់ទៅដល់គ្រូរបស់ខ្លួនដែលតាំងនៅកោបើនឹងទៀតអញ្ចឹងបើសិនមិនម្ចាស់ Facebook នឹងឃើញអសត់ខ្ញុំជឿថាចាំថាខ្លួនឯងអ្នកផុសហើយពាក្យទាំងអស់ដែលខ្ញុំអានមកអំបញ្ញមិនហ្នឹងខ្ញុំអត់ចង់បង្ហាញអត្តសញ្ញាណទេព្រោះខ្ញុំអត់ចង់វាយបហាឬក៏បន្ទោសជាមួយនឹង អ្នកដែលសរសេរហ្នឹងខ្ញុំគ្រាន់តែចង់បង្ហាញការពិតមួយថាអ្វីតបិតទៅសរសេរមើលទៅដូចជាឆ្លាតរៀបពីកសរសេរយ៉ាងល្អក៏ប៉ុន្តែធាតុពិតគឺជាមនុស្សល្ងង់កំពុងតែអួតអាងនៅចំណេះដឹងរបស់ខ្លួនតាមបណ្ដាញសង្គមមកបបណ្ណឹងទេហើយជាការបិទទុះជាមួយនឹងប្រសាងទៅទៀតខ្លួនឯងធ្លាប់បោះធ្នាប់រៀនសឹកមកវិញអត់ពេញចិត្តនឹងភាពល្បីលំអាយរបស់លោកក៏ទៅជាបិទទុះជាមួយនឹងប្រសាងអ៊ីចឹងទៅ បងបៃជាព្រះធម្មវណ្ណវិស័យព្រះអង្គបកស្រាយបណ្ណាអ្នកដែលឆ្លាញ់ព្រះអង្គរាប់អានព្រះអង្គគាំទ្រព្រះអង្គបកស្រាយបណ្ណាខ្ញុំជឿថាគាត់នៅតែស្ដាប់អត់ជោលបាទខ្ញុំជឿថាគាត់នៅតែស្ដាប់អត់ជោលតែខ្ញុំនយាយមួយគឺហេតុផលមួយដែលគាត់ធ្វើអត់បានគិតបែបនោះវាប៉ះពាល់ដល់គ្រងរបស់គាត់បាទដែលគាត់ក្រូបជឿជាក់ហើយខ្ញុំចូលទៅមើលគឺខ្ញុំអាណិត ខ្ញុំនៅពេលឃើញខ្ញុំអាណិតគាត់ទេខ្ញុំអាណិតគ្រូរបស់គាត់ដែលគាត់តាំងនៅលើ cover ហ្នឹងវាឆ្លោះប្រចាំងពីឥទ្ធិពលនៃការអបរំដែលគ្រូផ្ដោលឲ្យខ្ញុំមិនមិនបង្ហាញថាគ្រូណាទេជាប្រសងឬជាកំហុសខ្ញុំអត់បង្ហាញទេក៏ប៉ុន្តែគាត់ថាវាបង្ហាញពីឥទ្ធិពលដែលដែលគ្រូផ្ដោលឲ្យមកបានតែចំណេះដឹងគាត់ចេះបានត្រឹមចំណែនឈាននេះអីប៉ុណ្ណឹងអឺរឿងខាងលើគឺ មានចេតនាចោតថាព្រះធម្មវលិញវាស័យលោកបោកដើរប្រមូលលុយ25ខិតក្រុងបាទហើយសួរថាព័ត៌មាននឹងបានមកពីណាមិនដឹងថាឮមកពីណាទេហើយក៏និយាយតតគ្នាចឹងទៅអឺតាមពិតទៅចង់ធ្វើជាអ្នករិះគន់ខ្ញុំនិយាយក្នុងហេតុផលអ្នករៀនសូត្រទេចុះចង់ធ្វើជាអ្នករិះគន់បើចង់រិះគន់អំពីរឿងអ្វីមួយត្រូវមានមូលដ្ឋានពីផ្នែកណឹងឲ្យច្បាស់លាស់ មូលដ្ឋានចំណេះដឹងផ្នែកនឹងឲ្យច្បាស់លាស់មួយទៀតចង់រិះគុណបុគ្គលណាត្រូវស្ដាប់បុគ្គលនោះឲ្យច្រើនស្ដាប់បុគ្គលនោះឲ្យច្បាស់ចង់វាយប្រហាគេចំណុចណាមួយស្ដាប់វាក់ឃ្លាពាក្យសំដីដែលគេនិយាយពីដើមដល់ចប់នៅក្នុងចំណុចនឹងមួយខ្ញុំធ្លាប់អឺសិក្សាមេរៀនមួយគេហៅថាវិធីសាស្ត្របង្រ வை ទំនាស់ហើយដើម្បីរកសន្តិភាពគេមានពាក្យមួយគេហៅថា sound listening គឺស្ដាប់ដោយការយល់បាទស្ដាប់ដោយការយល់ដល់យកចិត្តទុកដាក់គេមិនមែនគ្រាន់តែស្ដាប់ហើយវិនិច្ឆ័យបើសិនបើប្រើ prejudice អាគុណិតអកតេបែបបូរេវិនិច្ឆ័យរបស់គ្រូណៃមកវិនិច្ឆ័យគឺស្ដាប់ភ្លាមហើយវិនិច្ឆ័យភ្លាមគឺខុសភ្លាមនៅកន្លែងហ្នឹងឯងអ្នកដែលចេះដឹងពិតប្រកបគឺគេប្រើ a sound listening នឹងការស្ដាប់ដោយពិចារណាស្ដាប់ដល់យកចិត្តទុកដាក់គេស្ដាប់សិនសឹមគេនិយាយគេអត់ទៅកាត់សំដីហើយយកមកនិយាយទេ នៅលើបណ្ដាញសង្គមបងប្អូនខ្ញុំឃើញច្រើនបំផុតគឺកាត់ពីទៅនេះបន្តិចคลิปទៅនេះបន្តិចយកមកព្រះធម្មៈមនៈវាស័យដែរគេចោតប្រកាន់ថាជាលោកបោកឲ្យប្រៀបធៀបទៅសេតថេននេះហ្នឹងទៅមានសំដីចេះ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 កំរាមចេះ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 អឺខ្ញុំនិយាយត្រង់ទៅអឺខ្ញុំបានទៅស្ដាប់លោកទេសនាផ្ដុលផ្ដុលនៅកន្លែងខ្លះខ្លះ ហើយខ្ញុំក៏សម្លឹងសង្កេតមើលអិរិយាបថរបស់លោកសង្កេតមើលរបៀបរបបនៃការសម្ដែងពធរបស់លោកហើយក៏ស្ដាប់ كلام សាសពធរបស់លោកពីដើមដល់ចុងខ្ញុំទៅស្ដាប់កន្លែងណាក៏ខ្ញុំមានអារម្មណ៍ថាលោកសម្ដែងធម៌មកមានរបៀបរបបមានវះមានឃ្លាលើកពីហេតុផលច្បាស់ច្បាស់មកបង្ហាញក៏ប៉ុន្តែនៅពេលដែលគេអត់ពេញចិត្តគេនឹងមកចាប់សំដីការរបស់លោកចំណុចណាមួយ ពាកសំដីដែលលោកលើកឡើងមកចំណុចតាមមួយយកមកកាត់តកណិតកណាត់តែណាត់វាយបហាខ្ញុំសនសូមបងប្អូនប៉ះសិនបើចង់ស្គាល់ប្រអងឲ្យច្បាស់ស្ដាប់ធរទេសនាដែលគេដាក់ពេញពេញមកបងប្អូនស្ដាប់ចំណាយពេលស្ដាប់ពីដើមដល់ចុងទៅខ្ញុំជឿថាបងប្អូនប្រកបជាយល់ថាពីឫសបាទហើយនឹងច្បាស់លាស់ត្រឹមត្រូវបាទហើយរឿងខាងក្រៅគេនិយាយពីរឿងបក់ផ្លាត់បក់មិនកាន់លុយនៅ ពីក្រៅសត្វតាស្ពីថងយាមដាក់លុយហើយមួយទៀតມັນកាន់ទូរស័ព្ទជុំវិញខ្លួនសត្វតា MMO រ៉ូស៊ីតាមប្រព័ន្ធអនឡាញអឺខ្ញុំជំរាបបន្តិចតើពួកអ្នករ៉ូស៊ីតាមប្រព័ន្ធអនឡាញធ្វើត្បិតតែទៅថតប្រអងពិតមែនក៏ប៉ុន្តែមិនមែនជាកូនសះរបស់ព្រះអង្គទេបាទមិនមែនជាកូនសះរបស់ព្រះអង្គទេគឺគ្រាន់តែជាអ្នកដែលគេស្ញប់ស្ញែងនិងគុណធម៌របស់ព្រះអង្គគេជ្រះថ្លានឹងព្រះអង្គហើយក៏គេចង់ទៅស្ដាប់ផ្ទាល់គេថតយកមកចែកមលែក នៅឱ្យវិញព្រះអង្គបានសំដាយពធមកប៉ុណ្ណឹងទេហើយអ្នកខ្លះក៏រកលុយបានអ្នកខ្លះក៏រកលុយមិនបានអញ្ចឹងទៅមិនមែនពី MMO Make Money Online ហ្នឹងបានថាមិនមែនគ្រប់គ្នាសុទ្ធតែរកលុយបានអ្នកទៅថតទាំងអស់គ្នាសួរតែមើលបាទទៅថតប្រហែលឧទាហរណ៍ថាលោកសំដាយធម៌មកកាលនេះអ្នកទៅថត20 30នាក់សួរថា20 30នាក់ហ្នឹងរកលុយបានប្រហែលនេះយ៉ាងច្រើនមិនបាន10នាក់ផងអ្នកដែលរកលុយបានតែអ្នកដែលរកអត់អត់បានហ្នឹងវាច្រើនជាងថាសួរហេតុអីបានជាគេទៅ វេទរៈថ្លានឹងលោកគេចង់ផ្សព្វផ្សាយខ្លឹមសារអប់រំរបស់លោកបាទអញ្ចឹងបានគេទៅបាទអញ្ចឹងបានគេចំណាយពេលទៅមែនគ្រប់គ្នាដែលទៅថតនឹងសិតតែរកលុយបានទេហើយចុះខ្ញុំនិយាយមកវិញបើស្ិនបើថាអ្នកដែលទៅថតសិតតែរកលុយបានខ្ញុំសួរថាខាតឬចំណេញសម្រាប់ជំនឿជាតិខ្មែរខាតឬចំណេញសម្រាប់ជំនឿជាតិខ្មែរប្រព័ន្ធផ្សព្វផ្សាយ Facebook ក្តី YouTube ក្តី TikTok ក្តីសិតតែជាបណ្ដាញ សេវាសង្គមរបស់បរទេសទេមិនមែនបដាញសេវាសង្គមរបស់ខ្មែរទេ YouTube ហើយនិង Facebook របស់អាមេរិក TikTok របស់ចិនហើយចុះបើគេមានព័ត៌មានអីផ្សព្វផ្សាយប្រជាជនយើងមើលហើយគេរលុយបានគេអត់មានបានយកលុយពីបងប្អូននៅស្រុកខ្មែរទេគេយកទាញលុយមកពីក្រៅប្រទេសមកវិញចំណូលសេដ្ឋកិច្ចមកស្រុកខ្មែរវិញហើយមានរឿងអីដល់ត្រូវទៅស្ដីបតោសអ្នកទាំងអស់ហ្នឹង ពួកអ្នក make money online ទាំងអស់ហ្នឹងរលុយតាម online គ្រប់គ្នាទាំងអស់ហ្នឹង MMO ហ្នឹងគឺពួកគាត់ទាញលុយពីក្រៅចូលមកក្នុងស្រុកទេបើចំពោះខ្ញុំខ្ញុំគិតថាអ្នកទាំងអស់ហ្នឹងគឺប្រឹងប្រែងជួយជាតិព្រោះលុយដែលពួកគាត់រកបានតាមខ្ញុំដឹងមកបដានសង្គមរបស់គេនេះគេកាត់ពន្ធ30%បាទគេកាត់ពន្ធ30%គេឲ្យមករីករដ្ឋធារវិបាលរបស់យើង10%តែតើមិនអត់ណាអញ្ចឹងអ្នកដែលផលិតមេតិការទាំងអស់វីដេអូតាមបដានសង្គម YouTube Facebook TikTok នៅពេលដែលពួកគាត់រលុយបានលុយរបស់គាត់ចូលប្រទេសជាតិកម្ពុជាតាហើយខាតចំណេញណាស់ណាបាទខាតចំណេញណាស់ណាឬក៏ខាតអស់លោកអ្នកដែលមិនពេញចិត្តនឹងព្រះធម្មវេវនៈវិស័យបាទបើសិនមិនលោកតាមតានដែរអានឹងលោកខាតអញ្ចឹងទៅលោកខាតពេលវេលាខ្លួនឯងលោកខាតលុយប្រើប្រាស់អ៊ីនធឺណិតខ្លួនឯងអានឹងជារឿងរបស់លោកបាទក៏ប៉ុន្តែសម្រាប់គេអ្នកជ្រះថ្លាគេយកមកផ្សព្វផ្សាយគេបានបွန်របស់គេមួយចំណែក ហើយមួយចំណែកបើគេអាចរកចំណូលបានអាហ្នឹងក៏ជាចំណូលដែលគេរកបានមកដោយសេចក្តីរិទ្ធបាទគេអត់បានទៅបោកប្រាស់បិឆោតដំណាយកលុយទេហើយខ្ញុំជំរាបអញ្ចឹងថាអ្នកដែលផលិតមេតេកាវីដេអូទាំងអស់តកតងនឹងព្រះធម្មវិន័យវិស័យហ្នឹងខ្ញុំក៏បានសាកសួរច្រើនមកដែរគឺមិនមែនជាកូនសាសរបស់លោកទេមែនជាកូនសាសរបស់លោកកូនសាសរបស់លោកគឺក្នុងបច្ចុប្បន្ននេះកូនសាសរបស់លោកនៅសងតតែម្អង្ងតែម្នាក់ទេបាទ មានតែម្នាក់ឯងដើរតាមលោកលោកអត់មានកូនសាសនាដើរតាមច្រើនដូចមុនទេលើកមុនដោយសារតែទៅកន្លែងណាមួយត្រូវការរៀបរៀងពុតបោសស័ក្តិកំឲ្យចូលទៅចិត្តលោកពេកទីលោកពេកលោកបាក់និមົນដើរអីហ្នឹងទៅមានគ្នាច្រើនតែឥឡូវគឺមានតែម្នាក់ឯងដើរតាមចំណិតរបស់លោកហើយនិយាយពីរឿងចំណិតហ្នឹងគឺយកអីទៅឲ្យក៏អត់ទទួលដែរបាទម្សិលមិញខ្ញុំជួបគាត់ហើយខ្ញុំទទួលទឹកខ្មុំពីលោកយាយមកដល់អបថាយកទៅប្រ껃លោក វត្តមិនដឹងពឹងណាគាត់ខ្ញុំអ្នកថត់ដែរគាត់ឲ្យមកខ្ញុំក៏យកទៅឲ្យប្អូនដែលដើរនៅពីក្រោយព្រះអង្គជាចំណិត្តប្អូនតែលោកយាយគាត់ជ្រះថ្លាបង្កើនទឹកខ្មុំលោកមកដបប្អូននោះក៏ថាអត់ទេលោកគាត់ឲ្យយកទេខ្ញុំក៏ຕົកទៅខ្មុំនោះយកមកវិញហើយខ្ញុំយកមកបង្កើនលោកគ្រូនៅវត្តភ្នំសុពៅចឹងទៅបានជាមួយ លោកគ្រូអនុប្រធានទីធម្មការនឹងសាសនាខេត្តបាត់ដំបងញោមមកប្រកែកលោកនៅវត្តភ្នំសុភើគេទៅសូមអស្ចារ្យស្ライតអ៊ំស្រីដែលនៅខាងរតនមណ្ឌលមិនសល់មិនផងដែរខ្ញុំអ្នកទទួលទឹកខ្មុំមកតែខ្ញុំទៅឲ្យប្អូនដែលដើរតាមក្រោយលោកនឹងគាត់ថាលោកអាចឲ្យទទួលអញ្ចឹងខ្ញុំក៏យកមកប្រកែកលោកអង្គផ្សេងអ៊ំស្រីបានលឺក៏សូមអនុមោទនីបន់មកដែរប្រកែកលោកដូចគ្នាទេបាទខ្ញុំអត់បានយកមកប្រើប្រាស់ឬក៏យកទៅណាតណីផ្សេងទេគឺយកទៅប្រកែកលោកដែរបាទអញ្ចឹងអ៊ំស្រីបានជ្រាប បានលឺដំណឹងហ្នឹងក៏អនុមោទនីប៉ុណ្្នឹងទៅបាទអញ្ចឹងຫນឹងបងប្អូនរឿងទាំងអស់គឺអាយថាអ្នកសរសេរគាត់បោតទៅថាពួក MMO ពួកអ្នកផលិតមេតេកាវីដេអូតាមអនឡាញហ្នឹងជាអ្នកដើរតាមថតโลกមកហើយរស់ស៊ីបានលុយចូលទៅโลกតាមប៉ុតអត់ទេបងប្អូនអត់ទេពួកគេគេធ្វើឡើងដោយសក្តីជ្រះថ្លារបស់គេហើយបានផលប្រយោជន៍របស់ខ្លួនគេទេ អត់មានបានទៅដល់ព្រះធម្មវិន័យអីទេអានឹងជារឿងចោតប្រក័ណ្ឌសង្កត់សង្កលសង្កត់សង្កិនទៅលើលោកទៀតហើយអឺខ្ញុំមិនដឹងថាគាត់នៅស្រុកក្រៅឬនៅស្រុកក្នុងទេបាទនៅស្រុកខ្មែរឬនៅស្រុកបរទេសទេខ្ញុំមិនដឹងក៏ប៉ុន្តែគាត់ថាឃើញតែសំណេខ្ញុំគិតថាចេតនាมันល្អបាទសំណេសរសៃរៀបរាប់បែបអ្នកចេះក៏ប៉ុន្តែធាតុពិតបែបជាអ្នកល្ងងឫសគុណគេទាំងគ្មានមូលដ្ឋានជារឿងមួយ ទី2កំពុងតែធ្វើឲ្យគ្រូរបស់ខ្លួនដែលតាំងនៅលើ cover Facebook របស់ខ្លួនឯងហ្នឹងចុះអធិពលឬក៏ត្រូវគេអត់ពេញចិត្តទៅតាមខ្លួនឯងហ្នឹងដែរបើសិនบ่ឃើញឲ្យពិចារណាជាងទៅបើថាខ្ញុំថាខុសកុំបាច់ស្ដាប់ខ្ញុំទេចេះខ្ញុំក៏ចេះទៅតែបើថាខ្ញុំថាត្រូវពិចារណាខ្លួនឯងទៅបាទខ្ញុំជឿថាមានមនុស្សជាច្រើនដែលជាអ្នករៀនសូត្រចេះដឹងពិសេសគឺអ្នកឆ្លប់បោះរៀន ពួកគាត់ប្រតកម្មច្រើនទៅនឹងរឿងរបស់ព្រះធម្មវេវនៈវាសីអ្នកខ្លះជាមិត្តភក្តិនឹងខ្ញុំធ្លាប់រៀនជាមួយគ្នានៅសាលាជាមួយគ្នាឬក៏នៅវត្តជាមួយគ្នាគុណិតរបស់គាត់ផ្សេងពីខ្ញុំគុណិតរបស់ខ្ញុំផ្សេងពីគាត់ខ្ញុំនិយាយរឿងមួយដែលខ្ញុំតែងតែនិយាយរឿយៗនៅក្នុងវីដេអូរបស់ខ្ញុំគឺដបងឡាយខ្ញុំក៏អត់ចាប់អារម្មណ៍នឹងព្រះធម្មវេវនៈវាសីដូចគ្នាបាទផ្ទុះការចាប់អារម្មណ៍ដបងនៅក្នុងខែ9នោះ ខ្ញុំបានចាប់អារម្មណ៍ទេបាទខ្ញុំបានចាប់អារម្មណ៍ទេតែនៅពេលដែលខ្ញុំឃើញបងប្រុសម្នាក់ដែលខ្ញុំទទួលស្គាល់ថាអ្នកចេះដឹងមែនតើផ្នែកពុទ្ធសាសនាផ្នែកភាសាបាលីហើយគាត់សរសេររៀបរាប់ពីគុណសម្បត្តិរបស់ធម្មកថាបាទហើយក្នុងនោះធម្មកថាតាមខេត្តផ្សេងៗដែលគាត់លើកឡើងមកគាត់លើកថាទៅស៊ីមរៀបស្ដាប់សម្តេចព្រះព្រមរតនមณีពលសាមទៅពទិយមានជ័យស្ដាប់ព្រះអង្គគ្រូច័ន្ទសុជុនមកវត្តតំបងស្ដាប់ព្រះអង្គគ្រូហាក់សៀងហៃទៅពោធិ៍សាត់ ស្ដាប់លោកគ្រូសានតជាការគាត់នៅបួរបាទហើយក្រោយមកទៅកំពុងឆ្នាំងគាត់ដល់មានធម្មកថាកណាសម្ដែងធោះឲ្យស្ដាប់ទេគាត់រកធម្មកថាល្បីល្បាញដែលសម្ដែងទៅធោះឲ្យស្ដាប់មិនមានតែឥឡូវគាត់ថាមានហើយគឺព្រះធម្មវេវនៈវាសីចន្ទតមនីខ្ញុំក៏ភ្ញាក់ព្រឺថាអូលោកគ្រូមិនជាមនុស្សដែលចេះតែជឿរឿងភ្ញាក់ផ្អើលទៅតាមគេខកណាទេប្រកបជាលោកគ្រូស្ដាប់ធម្មទេសនារបស់ព្រះធម្មវេវនៈវាសីឲ្យបានជាលោកគ្រូបើអញ្ចឹង សាស្ត្រាចារ្យភាសាបាលីមួយព្រមជឿថាអ្នកស្គាល់ច្រើនណាស់នៅភ្នំពេញនេះលោកគ្រូកងសំអឿននោះនៅបញ្ញាសាសនៅភាសាអនុរាជគាត់ក៏ជាអ្នកចេះដឹងមួយរូបផ្នែកពុទ្ធសាសនាដែរចេះដឹងពុទ្ធសាសនាមួយរូបដែរមិនមែនរឿងលេងសើចហើយក៏បើតែគាត់ក៏ធ្លាប់មានការប៉ះពៀរពាកសំដីជាមួយអ្នកអត់ជឿដែលជាសាស្ត្រាចារ្យដូចគ្នាគាត់ក៏និយាយតែផ្លូវផ្សេងគ្នាចឹងតែ រឿងផ្លូវផ្សេងគ្នាចែកទឹកដាវគ្នាទៅមិនបាច់ចាំមករិះគុណគ្នាទេយើងគ្រប់តរណាក៏គ្រប់តរទៅក៏ប៉ុន្តែបើគេពេញចិត្តលោកព្រះធម្មវេវិស័យសម្ដែងធម៌ពុរោះគេចង់ស្ដាប់ក៏ស្ដាប់ទៅជាសឹករបស់គេតើបាទហើយបើយើងអត់ពេញចិត្តនៅឲ្យឆ្ងាយទៅលើកដំកើងអ្នកណាដែលយើងលើកដំកើងទៅវាអត់មានរឿងអីត្រូវប្រទាំងប្រទេះចោតប្រកាន់គ្នាទៅវិញទៅមកអីទេបាទ យ so ើងជ្រ so ះថ្លានឹងពិខុសំអងណាព្រះធម្មកថាអងណាលោកគ្រូធម៌មេអាចារ្យរូបណាស្ដាប់បធម្មកថាលោកគ្រូឬប្រសងអងនោះទៅហើយបើគេជ្រះថ្លាជាមួយព្រះធម្មៈមនៈវាសីក៏គេស្ដាប់ព្រះធម្មៈមនៈវាសីទៅហេតុអីបានជាផ្លូវផ្សេងគ្នាម្ល៉េះសុកចិត្តតែមកចូលចិត្តតែមកថ្កោតោខាងនេះលើកដំណើកានខាងនោះបាទហើយមួយទៀតរឿងនៅក្នុងស្រុកខ្មែរយើងគឺរឿងមួយទីគេថាអូប្រសងដឹកនាំកម្មវិធី សូត្របត្រៃ៣ដកនៅឥណ្ឌានោះអត់យកមកផ្សព្វផ្សាយទេផ្សព្វផ្សាយតែរឿងបារមីណីនោះក៏ក្រឹកក្កេងមកភញាក់ផ្អើលតែរឿងបារមីនៅស្រុកខ្មែរគេចាត់ទុកថាព្រះធម្មវេនៈវិស័យជាទូអង្គបារមីមួយបាទជាទូអង្គបារមីមួយគេលើកថាអញ្ចឹងទៅទាំងដែលលោកទៅកន្លែងណាលោកសំដាយទៅធរទេសនាទេហើយលោកក៏បដិសេធចោលទាំងអស់ រឿងបារមីរឿងស័កសិទ្ធរឿងអីផ្ទៃត្បិតទៅលើកធ្លាប់នៅក្នុងធម្មកថារបស់លោកពីមុនពីមុនដោយសារតែទៅតាមបទពិសោធន៍ទៅតាមអ្វីដែលលោកធ្លាប់ជួបហើយឬក៏បានឃើញជាក់ស្ដែងរបស់លោកទេហើយក្រោយមកគូលោកសំដိုင်းទៅបទធម៌ទេសនាទេក៏ប៉ុន្តែនៅតែមានមនុស្សវាវិលបหาលោកមិនចេះឈប់មិនចេះឆោចឹងហើយតេតងរឿងសោតបៃតក់នៅនទីអីអាហ្នឹងវានៅឆ្ងាយក៏ប៉ុន្តែមិនមែនថាអត់ការផ្សព្វផ្សាយណាពួកខ្ញុំក៏ផ្សព្វផ្សាយដែរ ខ long... ្ញុំក៏ផ្សព្វផ្សាយខ្ញុំធ្វើការតាមបណ្ដាញសង្គមផ្សាយព័ត៌មានខ្ញុំក៏ផ្សព្វផ្សាយដែរក៏ប៉ុន្តែអ្នកនយោបាយនឹងរិះគន់នឹងទៅមើលវីដេអូរបស់ខ្ញុំហើយឬនៅនៅទេវីដេអូខ្ញុំផ្សាយពី3វីដេអូឲ្យតាក់ទងរឿងបត្រ3ដកសោតបត្រ3ដកនៅនរាយនឹងក៏ប៉ុន្តែអ្នករិះគន់នឹងខ្ញុំជឿជិះថាមិនទាន់បានមើលទេបានតែបោចបោចនឹងហ្នឹងឯងអត់មកមើលវីដេអូគេផលិតផងហើយបោចបោចយ៉ាងទៅគេអត់ចាប់អារម្មណ៍សោតបត្រ3ដកឲ្យទេល្បីល្បាញ ល <lığı> ើឆាអន្តរជាតិមកចាប់អារម្មណ៍តនឹងបារមីហ្នឹងហើយបាននិយាយព្រោះអត់បានតាមដានគេផងហើយចេះតែនិយាយចោលយឹងទៅបាទអាហ្នឹងប៉ុណ្ណឹងបងប្អូនខ្ញុំយករឿងនេះមកចែករំលែកមួយបងប្អូនមិនមានចេតនាញុះញង់ឬក៏បន្ទោសបង្អាក់ឬក៏ឲ្យមនុស្សបែកបាក់ជាពួកជាក្រុមអីទេក៏ប៉ុន្តែគាត់ថាសណ ोम ពោសូមចេះនិយាយល្អៗពីគ្នាខ្លះទៅ តែគេនិយាយល្អល្អពីនេះទៅមនុស្សដែលនិយាយអាក្រក់ពីគេមិនមែនជាមនុស្សល្អទេមនុស្សល្អមិននិយាយអាក្រក់ពីអ្នកដទៃទេពួកបីអ្នកដទៃនោះអាក្រក់ពិតមែនក៏ដោយបាទតែនេះมันតឹងដឹងថាโลกនឹងយ៉ាងម៉េចផងទៅតាមភ្នត់គំនិតរបស់ខ្លួនឬបកពួករបស់ខ្លួនលើគេនិយាយថាโลกបោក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 ក្នុងគេដែរទៅហើយក៏លើកមកស្កោតោដោយប្រការនេះប្រការនោះ ក៏គ uhm ្រាន់តែលោកនេះគ្រាន់តែរូបលោកលើកដៃសុភ័ណហ្នឹងក៏អូសុភ័ណយាយតាទៀតតាមពិតលោកសុភ័ណប្រសងដែលគង់នៅខាងមុខឯនេះសោះបាទក៏មានអញ្ចឹងអញ្ចឹងរឿងអ្នក riskun អញ្ចេះអស់រឿងហីក៏ប៉ុន្តែគាត់ថាការ riskun នៅពេលដែលវាគ្មានការពិតវាខ្លាយទៅជាខ្យល់មួយដែលបំពល់ដល់ខ្លួនឯងហ្នឹងឯងនៅពេលដែលគេដឹងថាការ riskun នឹងគ្មានការពិតយូយូគេលែងទាំងមើលគេលែងតែស្តាប់ បងប្អូនអង្គគេឃើញមកគេអោសមឡងចោលហ្នឹងឬក៏អានហ្វ្រង់ចោលឲ្យបាត់ចឹងទៅបាទចឹងមានប៉ុណ្ណឹងបងប្អូនសូមខន្តីអធ្យាស្រ័យផងដែរគេលោកការលើកឡើងរបស់ខ្ញុំណាខ្ញុំបាទនឹងមានលឺលោះខ្វះខាតដោយប្រការឯណានេះមួយបាទសូមអរប្រគុណច្រើនអរគុណសូមគ្រប់ថ្លែងគុណលានឹងជំរាបលាបាទ